បាទតកតងទៅនឹងព្រឹត្តិការណ៍ការជជែកដេញដោលគ្នាពីរឿងគម្រោងព្រែកជីក Funandaju មានការលើកឡើងជជែកគ្នាច្រើនហើយជាពិសេសដោយអ្វីដែលប្រិយមិត្តធ្លាប់ដឹងហើយថាទោះបីជានាយករដ្ឋមន្ត្រីប្រទេសកម្ពុជាក៏ដូចជាប្រធានព្រឹទ្ធសភាកម្ពុជាដែលមានឥទ្ធិពលនៅក្នុងការសម្រេចចិត្តច្បាស់លាស់នៅក្នុងការជីកនៅព្រែកជីកសម្រាប់លើវិស័យដឹកជញ្ជូនផ្លូវទឹកពីទីក្រុងភ្នំពេញដើម្បីឆ្ពោះទៅកាន់ច្រកសមុទ្រហើយក៏មានការលើកឡើងពីការព្រួយបារម្ភរបស់ប្រទេសវៀតណាមដែលសុំឲ្យមានការពិនិត្យពិច័យឡើងវិញឬក៏ពន្យានៃការគម្រោងរបស់ខ្លួនដើម្បីសិក្សាឲ្យបានច្បាស់ហើយក្នុងនោះក៏មានការលើកឡើងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងការទាញភ្ជាប់បញ្ហាគម្រោងអភិវឌ្ឍទៅលើវិស័យដឹកជញ្ជូននេះទៅលើបញ្ហានៃក្រៅអំពីបរិស្ថានក៏ទាញទៅលើបញ្ហានយោបាយថាជាច្រកសម្រាប់ឲ្យនាវារបស់ប្រទេសចិនឬក៏អីខាងផ្នែកយោធាអីសម្រាប់ធ្វើការចរាចរដើម្បីគម្រាមកំហែងទៅលើភូមិសាស្ត្រនយោបាយហើយក៏ធ្លាប់លើកឡើងថារដ្ឋអាមេរិកក៏សម្ដែងការមិនពេញចិត្តហើយក៏គ្រប់គ្រងស្របគ្នាជាមួយនឹងប្រទេសវៀតណាមឲ្យជាដើមនៅក្នុងពេលថ្មីៗនេះគេបានមើលឃើញថាលោកសុនចាន់ថុលដែលជាឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានេះបានថ្លែងច្បាស់អំពីរឿងរ៉ាវទាំងអស់នេះថាវាមិនពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយបញ្ហារឿងកងទ័ពចិនកងទ័ពអីនោះទេហើយក៏បានអញ្ជើញនៅស្ថានទូតដល់ទៅជាង20ស្ថានទូតដើម្បីពន្យល់ប្រាប់ទៅដល់បណ្ដាប្រទេសទាំងអស់នេះកុំឲ្យមានការយល់ច្រឡំទៅតាមអ្វីដែលវៀតណាមបាននិយាយដោយគ្មានមូលដ្ឋានច្បាស់លាស់នោះដោយឡែកគេធ្វើការកាត់សម្គាល់ខ្លាំងជាងគេគឺស្ថានទូតសហរដ្ឋអាមេរិកពីមុនមកមានការទាញបន្ទង់អំពីដាក់បញ្ហានេះថាសហរដ្ឋសម្ដែងការមិនពេញចិត្តទៅជាដើមប៉ុន្តែនៅក្នុងពេលថ្មីៗនេះលោកសុនចាន់ថុលបានអះអាងថាតាមរយៈនីការបញ្ជារបស់ឯកអគ្គរដ្ឋទូតអាមេរិកចាំនៅកម្ពុជាគឺលោក Patrick Mophy ភាគីនៃសហរដ្ឋអាមេរិកនេះគឺគ្មានជំទាស់នឹងគម្រោងប្រជាជាតិ Funandaju នោះទេព្រោះគម្រោងនេះធ្វើឡើងនៅក្នុងអធិបតេយ្យភាពកម្ពុជាសុទ្ធសាធលោកឧបនាយករដ្ឋមន្ត្រីរូបនេះក៏បានថ្លែងអះអាងបែបនេះនៅក្នុងវេទិកាសារព័ត៌មានពិសេសមួយដែលរៀបចំទៅដោយក្លឹបអ្នកកសែតកម្ពុជានិងនៅក្រោយកិច្ចប្រជុំរវាងលោកសុនចាន់ថុលជាមួយឯកអគ្គរាជទូតក៏ដូចជាមន្ត្រីតំណាងស្ថានទូតនានាប្រចាំនៅកម្ពុជានៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024ម្សិលមិញនេះនៅទីស្តីការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានៅក្នុងគោលបំណងពន្យល់និងបង្ហាញនៅព័ត៌មាននានាដែលពាក់ព័ន្ធទៅនឹងគម្រោងប្រជាជាតិ Funandaju របស់កម្ពុជាលោកឧបនាយករដ្ឋមន្ត្រីក៏បានថ្លែងផងដែរថាភាគីសហរដ្ឋអាមេរិកគ្មានជំទាស់ទៅនឹងគម្រោងប្រជាជាតិ Funandaju នេះទេហើយសហរដ្ឋអាមេរិកក៏គ្មានកង្វល់អំពីគម្រោងប្រជាជាតិនេះដែរដោយសហរដ្ឋអាមេរិកតែងតែលើកអំពីកំពង់ផែនិងមូលដ្ឋានទ័ពជើងទឹករៀមពិតមែនតែគ្មានបានលើកអំពីគម្រោងប្រជាជាតិ Funandaju នេះឡើយព្រោះជាគម្រោងនៅលើទឹកដីកម្ពុជាតែលោកសូមឲ្យកម្ពុជាគិតគូររឿងបរិស្ថាននេះតែប៉ុណ្ណោះនេះគឺជាការបញ្ជាក់ច្បាស់គឺដែលលើស្ថានទូតសហរដ្ឋអាមេរិកឬក៏មន្ត្រីអ្នកណែនាំពាក្យ
របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកណាឬក៏ផ្នែកការបរទេសសហរដ្ឋអាមេរិកណាបានថ្លែងអំពីបញ្ហារឿងប្រេកជីកនេះពាក់ព័ន្ធជាមួយនឹងកងទ័ពចិនពាក់ព័ន្ធជាមួយនឹងការបារម្ភទៅលើភូមិសាស្ត្រនយោបាយអីផ្សេងផ្សេងនោះទេគ្រាន់តែលោកចង់ឲ្យកម្ពុជានឹងធ្វើទៅតាមអ្វីដែលកម្ពុជាចង់ធ្វើចោះគ្រាន់តែធ្វើយ៉ាងណាឲ្យមានការគិតគូរឲ្យបានល្អចំពោះបរិស្ថានតែប៉ុណ្ណោះហើយនេះវាជារឿងធម្មតាទៅហើយមិនមែនថាតែប្រេកជីកទេគឺថារាល់គម្រោងអភិវឌ្ឍទាំងឡាយណាគឺគេតែងតែគិតអំពីបរិស្ថាននិងផលប៉ះពាល់ផ្សេងផ្សេងចឹងហើយចំណុចទាំងអស់នេះវាគឺជាការមួយស្របគ្នាជាមួយនឹងគម្រោងនានាដែលมันមានប្រទេសណាមួយដែលអាចមានការលូកលាន់ឬក៏មានការជំទាស់ឲ្យឈរទៅលើការបង្ហាញមានមូលដ្ឋានច្បាស់លាស់របស់ខាងភាគីកម្ពុជាអស់ហើយគ្មានអ្វីដែលត្រូវលាក់លៀមគ្មានគោលដៅណាដែលយកមកគ្រាន់តែជាការក្តីបារម្ភការដែលរឿងដែលมันកើតមានតលតសោះចេះតែដេកសុបិនឃើញខ្លាចនេះខ្លាចនោះខ្លាចគ្រប់រឿងវាมันមានមូលដ្ឋានអីនេះគឺជាបើនិយាយអំពីការដាក់បន្ទុកទៅលើផ្លូវច្បាប់និយាយក្នុងតឡាការវិញគឺมันមានប្រសិទ្ធភាពនៅក្នុងការតវ៉ានោះទេនេះគឺជាអ្វីដែលបើយើងគ្រាន់និយាយទៅលើផ្លូវច្បាប់វិញដូច្នេះហើយបញ្ហានេះគឺมันប៉ះពាល់ទៅដល់គម្រោងផែនការរបស់រដ្ឋាភិបាលទេហើយពាក់ព័ន្ធជាមួយនឹងបញ្ហាកញ្ចប់ថវិកាមួយកណ្ដោះសញ្ញា7000លានដុល្លារនោះគឺ BOT ពីមុនមកគឺនាំគ្នាគិតថាលុយនឹងប្រហែលជាលុយរដ្ឋាភិបាលកម្ចីរបស់លុយរដ្ឋាភិបាលចិនឬក៏យ៉ាងណានោះចឹងហើយបានជាមានការជជែកពេកញែកទាញមិនដាច់ស្រេចប៉ុន្តែបើយោងទៅតាមលោកសុនចន្ទថុលបានលើកឡើងច្បាស់ហើយថារឿងប្រេកជីកនេះគឺมันមានលុយរដ្ឋាភិបាលរបស់ប្រទេសចិនដើម្បីកម្ចីដោយត្រង់មកកម្ពុជានោះទេនេះគឺជាអ្វីដែលលោកបានបញ្ជាក់ប្រភពនៃការចាយលុយនេះគឺប្រភពមកអំពីខាងម្ចាស់ប្រទេសនេះដែលផ្ទាល់ដែលមានវិធីសាស្ត្រនៅក្នុងការចាត់ចែងហើយបើសិនជាមានការដោះស្រាយយ៉ាងណាមិនបានល្អគឺក្រុមអ្នកវិនិយោគទុននៅក្នុងស្រុកក៏ដូចជារាជរដ្ឋាភិបាលកម្ពុជានឹងអាចធ្វើកិច្ចការនេះប៉ុន្តែក៏គេមានមធ្យោបាយល្អមួយដែរថាប្រេកជីកនេះគឺនឹងអាចទាក់ទាញអ្នកវិនិយោគទុនបរទេសដើម្បីធ្វើការវិនិយោគនៅក្នុងផ្នែកការជីកដោយលក្ខណៈបច្ចេកទេសហើយទោះបីជាក្រុមហ៊ុននោះទៅកម្ចីជាមួយនឹងខាងណានឹងជាសិទ្ធិសេរីភាពរបស់ក្រុមហ៊ុនវិនិយោគបរទេសទាំងនោះទោះជាទៅខ្ចីចិនទៅខ្ចីអាមេរិកឬក៏ទៅខ្ចីប្រទេសណាផ្សេងវាគឺជាវិធីសាស្ត្រនៅក្នុងការរកស៊ីចំនួនដែលมันពាក់ព័ន្ធជាមួយនឹងការទទួលខាតបង់ណាមួយទៅលើមុខចំនួននេះរបស់រដ្ឋាភិបាលទៅលើក្រុមហ៊ុនវិនិយោគនោះទេនេះគឺជាការបញ្ជាក់របស់លោកសុនចន្ទថុលហើយវិធីសាស្ត្រនេះគេអាចនឹងធ្វើទៅបានដោយកម្ពុជាមន្ត្រីកម្ពុជាគឺជាអ្នកសម្របសម្រួលអន្តរាគមន៍និងគ្រប់គ្រងទៅលើផ្នែកទទួលខុសត្រូវត្រួតពិនិត្យទៅលើផ្នែកបច្ចេកទេសនេះគឺមិនឲ្យមានបញ្ហាអ្វីដែលប៉ះពាល់ទៅដល់ប្រទេសជិតខាងឬក៏ប៉ះពាល់ទៅដល់បរិស្ថានផ្ទៃក្នុងរបស់កម្ពុជាខ្លួនឯងនោះដែរហ
ហើយក៏មិនមានអ្វីដែលនាំគ្នាចេះតែទាញបញ្ហាថាពាក់ព័ន្ធជាមួយនឹងរឿងយុទ្ធសាស្ត្រយោធារបស់ចិនរបស់អីអានេះវាមិនមែនជាការគ្រាន់តែនិយាយនឹងយកមកធ្វើជាការពិតបានទេហើយម្យ៉ាងទៀតសហរដ្ឋអាមេរិកក៏ជាប្រទេសមហាអំណាចមួយក៏គេមិនទៅល្ងង់ដល់ថាប្រេកជីកមួយនេះនឹងធ្វើឲ្យរាំងស្ទះបើទោះបីដាក់យោធាក៏ដោយដាក់អីក៏ដោយវាមិនសំខាន់សម្រាប់សហរដ្ឋអាមេរិកឬក៏ប្រទេសវៀតណាមទេពីព្រោះថាបើនិយាយអំពីភូមិសាស្ត្ររបស់ប្រទេសចិននេះគឺជាប្រទេសដែលមានខ្សែព្រំដែនទាំងជើងទាំងទឹកទាំងគោកជាប់ទៅនឹងប្រទេសវៀតណាមហ្នឹងគឺច្រើនជាងមកខាងកម្ពុជាទៅហើយអញ្ចឹងបើសិនជាប្រទេសចិនហ្នឹងខ្ញុំក្តោបវៀតណាមក៏គេមិនចាំបាច់មកកម្ពុជាដែរគឺថាទីតាំងសមុទ្រចិនភាគខាងត្បូងហ្នឹងគឺថាមកចលាស់ពីប្រទេសចិនហ្នឹងធ្លាក់មកដល់ព័ទ្ធមកដល់សមុទ្រថៃនេះគឺជាអធិបតេយ្យរបស់ប្រទេសចិនផងដែរអញ្ចឹងចំណុចទាំងអស់នេះគេអាចយកនាវាធំធំយកមកធ្វើការដាក់សម្ពាធណាមួយឬក៏អាចបង្កសង្គ្រាមណាមួយជាមួយនឹងប្រទេសវៀតណាមនោះគឺងាយដូចបកចេកហើយនេះគ្រាន់តែជាបញ្ហាជើងទឹកយើងនិយាយអំពីបញ្ហាសពាវុធបច្ចុប្បន្ននេះគឺសឹងថាមិនបាច់នឹងប្រើនាវាផងគាត់ថាគ្រាន់តែប្រឡែងអំពីទឹកដីប្រទេសចិនមកហ្នឹងគឺថាប្រទេសវៀតណាមរកកន្លែងជ្រកមកឃើញផងព្រោះថាប្រទេសចិននេះជាប្រទេសមួយដែលមានប្រភេទមីស៊ីលហ្នឹងច្រើនមែនទែនតែក្នុងកម្រិតល្បឿនលឿនទៅទៀតដូច្នេះហើយគឺវៀតណាមมันអាចយល់ថាវាគឺជារឿងមួយដែលយកលេះមួយនេះគឺអាចគិតថាដើម្បីកម្ពុជានឹងបើកច្រកឲ្យចិនឲ្យអីទេគឺថាវាជារឿងមួយដែលចិនគេមានប្រភេទនាវាសមុទ្រធំធំក៏គេអាចប្រឡែងចេញមកពីសមុទ្រប្រឡែងចេញមកពីដីគោកនឹងគឺថាងាយដូចបកចេកទៅទៀតហើយម្យ៉ាងទៀតក៏គេមិនមានហេតុផលណាដែលត្រូវទៅធ្វើសង្គ្រាមជាមួយនឹងវៀតណាមដែរព្រោះថាថ្មីថ្មីនេះមេដឹកនាំទាំងពីរនេះក៏បានជួបនឹងកិច្ចសហប្រតិបត្តិការគ្នាគ្រប់ជ្រុងជ្រោយដោយប្រើប្រាស់រហូតទៅដល់ពាក្យថារួមគ្នាក្នុងអនាគតតែមួយគឺជាពាក្យមួយដែលប្រទេសវៀតណាមក៏ដូចជាប្រទេសចិនប្រទេសទាំងពីរនេះនៅមានចំណងមិត្តភាពគ្នាមិនអាចអត់គ្នាបាននោះទេដូច្នេះហើយវាជារឿងមួយដែលមិនអាចប្រទេសចិនហ្នឹងយកភូមិសាស្ត្រខាងកម្ពុជាហ្នឹងមកប្រឡូកពោកប៉ជាមួយនឹងរឿងទាំងអស់នេះទេហើយម្យ៉ាងទៀតកម្ពុជាហ្នឹងក៏មិនមែនជាប្រទេសដែលសត្រូវជាមួយនឹងប្រទេសវៀតណាមនោះដែរគឺមានកិច្ចសហប្រតិបត្តិការគ្នាទៅវិញទៅមកដោយមិនមានឲ្យប្រទេសណាមួយដែលប្រើប្រាស់កងទ័ពទៅលើទឹកដីនៃប្រទេសរៀងៗខ្លួនដើម្បីប្រើប្រាស់ប្រយុទ្ធឬក៏គេហៅការដាក់សម្ពាធឬក៏ការបង្កសង្គ្រាមទៅដល់ប្រទេសភូមិផងរបងជាមួយគ្នានោះដែរដូច្នេះហើយបើសិនជាវៀតណាមគិតថាកម្ពុជាធ្វើបែបនេះមានន័យថាវៀតណាមខ្លួនឯងហ្នឹងមានគូលំណងឲ្យសហរដ្ឋអាមេរិកប្រើប្រាស់ទឹកដីឬក៏សមុទ្រហ្នឹងដើម្បីដាក់កម្លាំងកងទ័ពដែរឬក៏យ៉ាងម៉េចនេះគឺជារឿងមួយដែលខាងកម្ពុជានេះមិនដែលបានគិតទៅដល់គឺគិតតែទៅលើបញ្ហាសេដ្ឋកិច្ចដោយសារតែមានមូលហេតុច្បាស់លាស់ណាស់ថាកម្ពុជាមិនមាន
ច្រកសមុទ្រដែលចូលមកទឹកដីកម្ពុជាដោយស្រួលអញ្ចឹងហើយតំណែងចេញចូលវាឆ្លងទៅប្រទេសវៀតណាមគឺមានភាពជាក់ស្ដែងទៅហើយហើយបើយើងគិតថាពីដើមមកយើងអត់មានការឆ្លងកាត់រឿងតំណែងអីចេញតាមច្រកវៀតណាមអានោះវាអាចជាលេសមួយផងដែរសម្រាប់កម្ពុជាប៉ុន្តែវាគឺជារឿងជាក់ស្ដែងពិតប្រាកដមែនខ្លួនឯងយកលុយពីការដឹកជញ្ជូនកុងតឺន័រជាង200ដុល្លារក្នុងមួយកុងតឺន័រឆ្លងកាត់កំពង់ផែនេះខ្លួនឯងមិនដឹងឬក៏យ៉ាងម៉េចដឹងរួចទៅហើយហើយហេតុអីក៏បានទៀមទាដាក់គូលការបង្វែរស្ថានភាពធ្វើឲ្យមានស្ថានភាពមួយភ្ញាក់ផ្អើលពេញពិភពលោកបែបនេះនេះគឺអ្វីដែលមិនគួរធ្វើសម្រាប់ប្រទេសភូមិផងនិងជាមិត្តនឹងគ្នានោះ